រដ្ឋបាលស្រុកសាមគ្គីមានជ័យចូលរួមរៀបចំសណ្ដាប់ធ្នាប់និងសម្អាតបរិស្ថានកាត់ស្មៅតាមចិញ្ចើមផ្លូវរុះរើតូបលក់ដូរអនាធិបតេយ្យតាមដងផ្លូវជាតិលេខ5លោកឈួនចនាអភិបាលនៃគណៈអភិបាលស្រុកសាមគ្គីមានជ័យនិងជាប្រធានគណៈបញ្ជាការឯកភាពស្រុកកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025បានដឹកនាំមន្ត្រីរាជការរដ្ឋបាលស្រុកកងកម្លាំងទាំង3អាជ្ញាធរឃុំភូមិប្រជាការពារលោកគ្រូអ្នកគ្រូសិស្សានុសិស្សឃុំសេដ្ឋីនិងឃុំស្វាយចូលរួមរៀបចំសណ្ដាប់ធ្នាប់និងសម្អាតបរិស្ថានកាត់ស្មៅតាមចិញ្ចើមផ្លូវរុះរើតូបលក់ដូរអនាធិបតេយ្យតាមដងផ្លូវជាតិលេខ5ពីចំណុចស្ពានពោឃុំសេដ្ឋីរហូតដល់ស្ពានក្រាំងពន្លៃឃុំស្វាយមានប្រវែង13គីឡូម៉ែត្រសម្រាប់ដែលប្រមូលបានចំនួន1100គីឡូក្រាមលោកឈុនចនាអភិបាលស្រុកបានថ្លែងអំណរគុណដល់អាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធគ្រូបង្រៀនសិស្សយុវជននិងប្រជាពលរដ្ឋដែលបានចូលរួមយ៉ាងសកម្មក្នុងការរក្សាសោភ័ណភាពមុខផ្ទះនិងតាមបណ្ដោយផ្លូវជាតិលោកអភិបាលស្រុកបានបន្ថែមថាស្រុកសាមគ្គីមានជ័យកំពុងអនុវត្តយុទ្ធនាការកំពុងឆ្នាំងស្អាតខ្មែរធ្វើបាននិងផ្លូវជាតិស្អាតគ្មានសម្រាមជារៀងរាល់ថ្ងៃប្រហ័សម៉ាស៊ីនកាត់ស្មៅទាំងនេះត្រូវបានប្រើប្រាស់តាមបណ្ដោយផ្លូវជាតិលេខ5ចាប់ពីព្រំដែនស្រុកពញាលឺខេត្តកណ្ដាលរហូតដល់ព្រំដែនស្រុករលីផ្អៀខេត្តកំពង់ឆ្នាំងប្រវែងជាង31គីឡូម៉ែត្រព្រមទាំងតាមផ្លូវមូលដ្ឋានផ្សេងៗទៀតការអនុវត្តនេះមានគោលបំណងលើកកម្ពស់ភាពស្អាតភាពបៃតងនិងចីរភាពស្របតាមយុទ្ធសាស្ត្រចក្រាវិស័យបរិស្ថាន2023ដល់ឆ្នាំ2025ដើម្បីទាក់ទាញវិនិយោគក៏ដូចជាបង្កើតបរិយាកាសរស់នៅមានអនាម័យនិងទេសចរណ៍ស្អាតជូនប្រជាពលរដ្ឋក្នុងស្រុកជាមួយគ្នានោះដែរលោកអភិបាលស្រុកបានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនចំនួន50,000រៀលសម្រាប់ទិញដង្កៀបថង់ដាក់សម្រាមស្រោមដៃទឹកសុទ្ធនិងភេសជ្ជៈ